បវាយការចាប់អារម្មណ៍តាក់ទងទៅនឹងការចាប់វស្សាំងជូនដល់ប្រជាពលរដ្ឋវិញម្ដងចា៎ដែលប្រធានផ្សារនៅ register ភ្នំពេញគឺបានធ្វើការអះអាងថាអាជីវករសឹងតែ100%ហើយគឺបានចាប់វស្សាំងដូស្ទី3និងដូស្ទី4ដែលជាដូសជំរុញហើយមានប្រហែល50%គឺបានចាប់នៅដូស្ទី5 ប្រធានផ្សារមួយចំនួននៅក្នុងរដ្ឋាភិបាលបានអះអាងស្រដៀងគ្នាថាចំពោះអាជីវករលក់ដូរអីវ៉ាន់នៅក្នុងផ្សារសឹងតែ100%ហើយបានទទួលការចាក់វ៉ាក់សាំងដូសទី3និងដូសទី4និងមានអាជីវករប្រមាណនឹង50%ដែលបានចាក់ដូសទី5ដើម្បីចូលរួមបង្ការនឹងទប់ស្កាត់ជំងឺកូវីដ -19 ទៅតាមការណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រី។ ប្រធានគណៈកម្មការភាសាទូទាំងពងលោកចំរ៉ានសុកលៀមបានមានប្រសាសន៍បញ្ជាក់ឲ្យដឹងនៅព្រឹកថ្ងៃទី29កក្កដានេះថាគិតមកដល់ពេលនេះសម្រាប់បងប្អូនអាជីវករភាសាទូទាំងពងដែលមានចំនួន1374តោកបានចាត់វត្តស្ងការពាក្យជំងឺ Covid-19 ដូសទី3និងដូសទី4បាន100%ហើយចំណែកដូសទី5ចាត់បានជាង40% ប៉ុន្តែ ਲੋ កប្រធិមសានៅតែធ្វើការអំពីពលនេះឲ្យអាជីវករបន្តទៅជាឲ្យបានគ្រប់ៗគ្នានិងបន្តអនុវត្តវិធានការការការពាររបស់សម្ដេចតេជោ៣កុំនិង៣ការពារលោកចំរើនសុកលីមបានបន្តថាសម្រាប់អតិថិជនចេញនឹងចូលទិញអីវ៉ាន់នៅក្នុងផ្សារគណៈកម្មការផ្សារបានរៀបចំឲ្យមានការអនុវត្តវិធានការរបស់ក្រសួងសុខាភិបាលក៏ដូចជាការណែនាំរបស់អាជ្ញាធររដ្ឋាភិបាលភ្នំពេញឲ្យបាញ់អកលរស់កម្ដៅនិងការណែនាំឲ្យមានការប្រមាជ្ជាដាំ ប៉ុន្តែទោះបីជាយ៉ាងណាក្តីបងប្អូនប្រជាពលរដ្ឋដែលចេះចោលភាសាហើយនៅមានការយកដឹងច្បាស់ជុំវិញវិធានការការការពារដើម្បីទប់ស្កាត់ជំងឺកូវីដ19នេះ តរិល័យបើយងទៅតាមលោកគួតចម្រើនប្រធានភាសាឆ្លបអំពើបានដឹងថាចំពោះភាសាឆ្លបអំពើគណៈកម្មការភាសាតែងតែបានប្រកាសតាមមីក្រូដល់អាជីវករក៏ដូចជាអតិថិជនចិញ្ចូវភាសាបន្តរក្សាគម្លាតអនាម័យខ្ពស់ដល់ជំរុញដល់អាជីវករបន្តការចាក់វ៉ាក់សាំងការពារជំងឺកូវីដ19ដល់ជំរុញទី4ជាពិសេសដល់ទី5ឲ្យបានគ្រប់ៗគ្នា ដើម្បីយើងមានសុខភាពល្អមានពេលវេលារកតើតើមានបានចំពោះជីវករភាសាច្បាប់អង្គនឹងភាសាបន្លាយគឺអ្នកលក់ចាក់បានលោកទី4បានប្រហែល85%ទៅ90%និងអ្នកចាក់លោកទី5ប្រហែល2 45%ទៅ50%លោកសានប៊ុនណាប្រធានភាសាបន្លាយច្បាប់អង្គបាននឹងថាចំពោះភាសាបន្លាយគឺជាការលក់ដូរតែពេលព្រឹកព្រឹកទេហើយគណៈកម្មការភាសាបានដាក់ប៉ុស្តិ៍ត្រួតពិនិត្យ3កោដៅដើម្បីត្រួតពិនិត្យដល់អតិថិជន